នៅពេលដែលយើងចង់ចាប់បានធ្វើអាជីវកម្មតើយើងត្រូវដឹងចំណុចអ្វីខ្លះមនុស្សចារណាស់មែនទេដែលចង់ធ្វើអាជីវកម្មហើយមិនដឹងថាត្រូវចាប់បានចំណុចអ្វីខ្លះឥឡូវនេះខ្ញុំនឹងយកអំពី4ចំណុចនៃការចាប់ផ្ដើមយើងចង់ធ្វើអាជីវកម្មយើងត្រូវដឹងនិងធ្វើ4ចំណុចនេះសិនចំណុចទី1គឺយើងត្រូវដឹងឬត្រូវរៀនអំពីវិធីសាស្រ្តចោគជ័យរឿងវិធីសាស្រ្តចោគជ័យនេះ វាជារឿងសំខាន់បំផុតសម្រាប់ជីវិតយើងវាគឺជាការបង្រួមសង្ខេបយ៉ាងខ្លីនៅអ្វីដែលជាទូទៅដែលជាធាតដែលមានការពាក់ព័ន្ធក្នុងជីវិតយើងគឺបង្រួមមកត្រឹមតែអ្វីដែលតកតងទៅនឹងគោលដៅរបស់យើងចំណែកដឹងទូទៅវាពាក់ព័ន្ធសពបែបសពយ៉ាងដល់វិធីសាស្ត្រជោគជ័យក្នុងរឿងជីវិតគឺវាពាក់ព័ន្ធតែអ្វីដែលជាគោលដៅជីវិតក្នុងការរស់នៅក្នុងជីវភាព ជាមនុស្សលោកីយ៍នឹងដែលយើងបង្រួយមកវាคล้ายតែជាវិធីសាស្ត្រចោគជ័យគឺជាវិធីខ្លីៗល្អៗច្រើនៗដែលធ្វើឲ្យយើងឆាប់ទទួលបានភាពជោគជ័យតែវិធីសាស្ត្រចោគជ័យទាំងនោះមានដូចជាបណត់គណនិតជោគជ័យហើយបងាកមកចំណខាងចំនួនវិញគឺបណត់គណនិតចំនួនចំណែកដឹងទីផ្សារនៃការលក់ឱកាសទោះតែយើងមានការយល់ដឹងពីកន្សោមចំណេះដឹងចំនួនហ្នឹងតើបយើងមានគូក្បាលមួយគឺជាគូក្បាលភ្លឺខាងចំនួន ហើយមនុស្សយើងតាល់តែរៀនអវ័យបានខួរក្បាលភ្លឺខាងហ្នឹងបើយើងរៀនពីសំណងយើងអាចមើលឃើញថាសំណងណាខុសសំណងណាត្រូវឬសំណងណាល្អសំណងណាមិនល្អបើយើងរៀនពីឡានតើបយើងអាចមានសមត្ថភាពមើលឃើញថាឡានណាល្អឡានណាមិនល្អឡានណាធ្វើត្រឹមត្រូវឡានណាធ្វើមិនត្រឹមត្រូវបើយើងរៀនអំពីរបៀបតបតែងមុខតើបយើងអាចមានសមត្ថភាពក្នុងការមើលឃើញថានារីណាមាគយេបានត្រឹមត្រូវនារីណា មកយេខុសឆ្គងការធ្វើចំនួនគឺជាការបំរួញចំណេះដឹងទូទៅមកជាវិធីសាស្ត្រជោគជ័យពីវិធីសាស្ត្រជោគជ័យក្នុងជីវិតមកជាវិធីសាស្ត្រជោគជ័យក្នុងអាជីវកម្មតើតាយើងមានគុណណិតជោគជ័យក្នុងអាជីវកម្មហ្នឹងបានយើងដើរទៅយើងមើលឃើញឱកាសដែលជាគោលការណ៍ទី2ដែលគោលការណ៍ទី2នោះគឺចោះសិក្សាជាក់ស្ដែងបើមិនជាយើងអត់មានចំណេះដឹងចំនួនឬគុណណិតចំនួនទេយើងដើរទៅតាមសង្គមតាមផ្សារ ឬដើរលើផែនដីនឹងដូចបិទភ្នែកចឹងដូចគ្រូផ្សំធ្នាំដែលមិនបានរៀនអំពីវិធីសាស្ត្រផ្សំធ្នាំផងទៅឲ្យកាន់ខ្វើប թ ៅចប់ក្បិតដើរចូលព្រៃទៅបើសិនជាបានធ្នាំមកតងមកយើងរៀនអអំពីវិធីសាស្ត្រជោគជ័យចំនួននឹងឲ្យយល់ឲ្យដឹងអំពីការធ្វើចំនួនសិនបានយើងយកគណិតរបស់យើងដែលពោពេញដោយគណិតចំនួននឹង ដើសិក្សាតាមមូលដ្ឋានវិញទៅតាមភូមិនេះឃើញអូភូមិនេះត្រូវធ្វើចំនួនអីខុំនេះត្រូវធ្វើចំនួនអីខេតនេះត្រូវធ្វើចំនួនអីទីក្រុងនេះត្រូវធ្វើចំនួនអីតំបន់នេះត្រូវធ្វើមុខរបស់អីត្រូវធ្វើអាជីវកម្មអីពីព្រោះថាយើងបានយល់ពីតម្រូវការរបស់មនុស្សនៅក្នុងចំណេះដឹងចំនួនគឺមានចំណេះដឹងទីផ្សារនៅក្នុងចំណេះដឹងទីផ្សារ មានការនយោបាយអំពីតម្រូវការរបស់មនុស្សតម្រូវការរបស់មនុស្សគឺមនុស្សពេញសពថ្ងៃនេះមនុស្សពេញដោយសារមូលហេតុ3យ៉ាងយ៉ាងទី1គឺដោយសារមូលហេតុមានបញ្ហាគាត់ពេញផលិតផលសេវាកម្មដើម្បីដោះស្រាយបញ្ហាអញ្ចឹងយើងដើររមើលតើមូលដ្ឋាននឹងមនុស្សមានបញ្ហាអីបានយើងមកផ្សំគុំរោគដំណោះស្រាយនៃបញ្ហានោះយកទៅវិក្កយបត្រជាផលិតផលឬជាសេវាកម្ម លូកតឲ្យគាត់យើងដើទៀតមែនមនុស្សមានតម្រូវការអីគេត្រូវការអីក្នុងជីវិតរស់នៅត្រូវការអីក្នុងជីវិតការងារត្រូវការអីក្នុងការសិក្សាត្រូវការអីក្នុងការបកកើតមុខរបរត្រូវការអីក្នុងការតំណែងសង្គមនឹងត្រូវការអីមនុស្សក្នុងសង្គមនឹងកំពុងត្រូវការអីបានយើងទៅរអអ្វីដែលមនុស្សត្រូវការនឹងយកមកវេចខ្ចប់ជាផលិតផលឬសេវាកម្មដាក់បចូលក្នុងអាជីវកម្មហើយបើកអាជីវកម្មគឺលូកឲ្យគាត់ហ្នឹងអូយើងទៅរੋទៀត យើងតើមនុស្សមានតណ្ហាអីមូលហេតុទី3ណាតណ្ហាតណ្ហាហ្នឹងគេមិនសិននិយាយទេឥឡូវហ្នឹងគេនិយាយអំពីសេចក្តីប្រាថ្នាវិញណាគេនិយាយអំពីសេចក្តីប្រាថ្នាដែលជាការពិតគឺនៅក្នុងធម៌យើងទាំងអស់គ្នាគឺជាខ្ញុំកញ្ចះនៃតណ្ហាណាយើងត្រូវការលៀបយោសការៈយើងត្រូវការអវ័យវៃបំពេញអារម្មណ៍របស់យើងហ្នឹងអញ្ចឹងយើងមើលសេចក្តីប្រាថ្នាមនុស្សមានសេចក្តីប្រាថ្នាអ្វីខ្លះយើងរកឲ្យឃើញនៅសេចក្តីប្រាថ្នារបស់មនុស្សពេលរកឃើញហើយយើងយកអាហ្នឹងមកវេចខ្ចប់ធ្វើជាផលិតផល ធ្វើជាសេវាកម្មដាក់បញ្ចូលរៀបចំឲ្យទៅជាជីវកម្មហើយដំណើរការលក់តើអញ្ចឹងយើងចោះសិក្សាតាមមូលដ្ឋានជាក់ស្ដែងហ្នឹងគឺយើងសិក្សាអំពីមនុស្សឲ្យដឹងអំពីតម្រូវការឲ្យដឹងពីបញ្ហាឲ្យដឹងពីសេចក្តីប្រាថ្នាបានយើងអាចមើលឆ្លុះថាត្រូវបង្កើតមុខរបរអ្វីមិនតាន់គ្រប់គ្រាន់នៅឡើយទេគឺយើងត្រូវបន្តចូលចំណុចទី3ទៀតចំណុចទី3ហ្នឹងគឺសិក្សាអំពីអតិតិជនគោលដៅមិញហ្នឹងយើងចោះ មូលដ្ឋានដើម្បីសិក្សាទីផ្សារហើយកាលណាយើងនិយាយអំពីទីផ្សារគឺយើងនិយាយអំពីមនុស្សទីផ្សារគឺមនុស្សណាតួយើងលក់ឬក៏ធ្វើអាជីវកម្មពពព័ន្ធនឹងសัตว์ក៏មិនមែនសัตว์មកទាំងគឺមនុស្សតួជាយើងបើកអាជីវកម្មពពព័ន្ធនឹងរុក្ខជាតិក៏មិនមែនរុក្ខជាតិវិទ្យាមកទាំងគឺមនុស្សអវ័យក៏ដែរគឺពពព័ន្ធនឹងមនុស្សទាំងអស់ចំណុចទី2យើងបានរកឃើញគោលការណ៍ឬក៏ចំណុចត្រូវសិក្សាគឺបញ្ហារបស់មនុស្សតម្រូវការរបស់មនុស្សតន្តហារបស់មនុស្ស ដល់ចំណុចទី3គឺយើងសិក្សាអំពីមនុស្សដែលចិត្តឥជិជនគលដៅរបស់យើងដែលយើងបងនិងបើកអាជីវកម្មនេះគឺយើងត្រូវច្បិចយកក្រមមនុស្សមួយក្រមណាមកឬពីរក្រមណាមកដើម្បីយកមកសិក្សាលម្អិតឲ្យច្បាស់លាស់អំពីអិរិយាបថអត្តចរកម្មរឹតវប្បធម៌ទំនៀមទម្លាប់ជំនឿអបិជំនឿលទ្ធិភាពឬជីវភាពនិងបញ្ហាផ្សេងៗ ដែលពពាន់តំណចិត្តសាសយ៉ាងស៊ីជ្រៅដើម្បីយើងយកមកបង្កើតទំនិញដែលហៅថាផលិតផលឬសេវាកម្មនេះឲ្យត្រូវទៅតាមកម្រិតចំណេះដឹងជីវភាពលទ្ធភាពអារម្មណ៍ឬឥរិយាបថរបស់គាត់បានយើងដាក់លក់ទៅទៅចិត្តគាត់ហើយនៅពេលដែលយើងសិក្សាអំពីអ태ជនគោលដៅរបស់យើងបានត្រឹមត្រូវច្បាស់លាស់ហើយក៏មិនទាន់ចប់ដែរត្រូវបន្តដំណើរទៅដល់ចំណុច មួយទៀតគឺចំណុចទី4ចំណុចទី4គឺការសិក្សាអំពីអាជីពវិកម្មនិងការធ្វើផែនការអាជីពវិកម្មការសិក្សាអំពីអាជីពវិកម្មយើងមើលថាតាអាជីពវិកម្មដែលយើងចង់បើកហ្នឹងណាវាមានទំហំប៉ុណ្ណាវាមានទំហំកម្រិតណាសម្រាប់អ្នកក្រសម្រាប់អ្នកមត់ជុំសម្រាប់អ្នកមានឬក៏សម្រាប់គម្ពូលមហាសិស្សទីតើតយើងដឹងអំពីទំហំនៃអាជីពវិកម្មតើយើងអាចបង្កើតទម្រង់នៃអាជីពវិកម្មបានហើយអាទម្រង់នៃអាជីពវិកម្មហ្នឹងវាបង្កើតឲ្យយើង នៅផ <violin beeping> <Rabbi> <small left> <Diamond Hai> ែនការជីវកម្មពេលយើងដឹងទ្រង់ហើយយើងអាចបង្កើតផែនការជីវកម្មទៅតាមទ្រង់របស់យើងបានក្នុងនោះមានចំណុចគោលជាច្រើនដែលត្រូវសិក្សាមានតាំងពីច្បាប់ toml បគោលការស្រុកទេសមានតាំងពីស្ថានភាពភូមិសាស្ត្រលក្ខណៈភូមិសាស្ត្រអាការសធាតមានតាំងពីទីតាំងមានតាំងពីវត្ថុធាតដើមមានតាំងពីធនធានមនុស្សទាំងធនធានគូក្បាលទាំងធនធានផ្លូវចិត្ត ទាំងធនធានរាងកាយទាំងធនធានកម្លាំងពលកម្មនិងសិក្សាអំពីធាតុផ្សំផ្សេងៗទៀតឲ្យបានគ្រប់គ្រឿងក្នុងរឿងអាជីវកម្មហើយចំណុចហ្នឹងចំណុចសិក្សានឹងធ្វើផែនការអាជីវកម្មហ្នឹងបើសិនជាយើងមិនបានសិក្សានៅចំណុចទី1ដែលជាចំណេះដឹងវិធីសាស្ត្រជោគជ័យក្នុងរឿងចំនួនហ្នឹងទេមកដល់ចំណុចទី4ហ្នឹងយើងតែតាក់តាទីមតាទៅឬក៏អាចនឹងថាត្រូវសិក្សាអំពីអ្វីខ្លះទេ ហើយក៏មិនដឹងថាត្រូវៀបចំផែនការយ៉ាងម៉េចដែរអញ្ចឹងហើយបានឲ្យយើងសិក្សាអំពីចំណេះដឹងវិធីសាស្ត្រជោគជ័យលើផ្នែកអាជីវកម្មគឺវិធីសាស្ត្រជោគជ័យក្នុងចំនួនន